ស្គីនអាយខែសេរ៉ូមជាផលិតផលព្យាបាលរងវងផ្នែកខ្មៅដាក់ប៉ោងនិងបំបត្តិភាពជ្រាលជ្រៅវិញ សូស្គីនធម្មជាតិផ្សំនឹងវិជាសាស្ត្រដើម្បីសម្រស់លោកអ្នក